بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكرا لكم نكون جمبو الله جميعا صلوات وسلام لنبي محمد صلى الله عليه وسلم. ثاني يوم بن تا كا ان سيبه مول تان كه ني كو جمنو تا تو تيت كا بي مسل مين يوم بان لើក لاง امبي چباب ني كا تو توسنا كج نو رو كو يوم هاو تا تو زياره قبور انچن យើង បាន ដឹង ហើយ ថា កាល ដើម ឡើយ ត្រូវ បាន ច្បាប់ ហាម ឃាត់ បន្ទាប់ មក ច្បាប់ ក៏ បាន អនុញ្ញាត វិញ នៅ ពេល ដែល បណ្ដា សាហាបាត ទាំង អស់ មាន គោល ជំនឿ រឹង មាំ ក៏ ប៉ុន្តែ នប៊ី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាំ ក៏ បាន ណែ នាំ ផង ដែរ តាក់ទង នឹង គោល បំណង ដែល យើង ទៅ ទស្សនៈ កិច្ច ភ្នូ ក្នុង ការ ទៅ ទស្សនៈ កិច្ច ភ្នូ នេះ មិន អាច ធ្វើ ទៅ បាន ទេ លុះ ត្រា តែ ក្នុង គោល បំណង តែ 2 គត់ ទី 1 ដើម្បី រំលឹក អំពី សេចក្តី ស្លាប់ និង កុំ ឲ្យ យើង ងប់ ងល់ ឬ ក៏ កាត់ បន្ថយ ការ ងប់ ងល់ ជាមួយ នឹង ទុនយ៉ា ហើយ នឹង គោល បំណង ទី 2 គឺ ទៅ ដើម្បី សុំ ឌូអា អំពី អល់ឡោះ ជា ម្ចាស់ ឲ្យ ផ្ដល់ រ៉ហ្មាត់ និង ប្រការ ល្អ ផ្សេងៗ ទៀត ដល់ អ្នក ដែល នៅ ក្នុង ភ្នូ អ្នក ដែល កំពុង នៅ ក្នុង ភ្នូ បន្ទាប់ មក ទៀត bao yong tam sunnah របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាំ មាន ការ បញ្ជាក់ ដែល ថា មាន ប្រការ មួយ ចំនួន ដែល ត្រូវ បាន គេ ហាម ឃាត់ តាក់ទង នឹង ភ្នូ អ្នក ស្លាប់ បាន ថា មាន ប្រការ មួយ ចំនួន បាន ន័យ ថា យើង នឹង លើក ឡើង អំពី ប្រការ មួយ ចំនួន ដែល ច្បាប់ ហាម ឃាត់ មិន ឲ្យ យើង ធ្វើ តាក់ទង នឹង គុបូត តាក់ទង នឹង ភ្នូ របស់ អ្នក ស្លាប់ គឺ ក្នុង គោល បំណង ការ ពារ និង ថែ រក្សា តៅហ៊ីត ចាំ បាច់ លើ អ្នក មូស្លីម ត្រូវ តែ រៀន សូត្រ ជា ដាច់ ខាត ដើម្បី ឲ្យ គេ មាន សុវត្ថិ ភាព អំពី ប្រការ ដែល ខុស ឆ្គង និង រួច ខ្លួន អំពី ប្រការ ដែល វង្វេង ប្រការ ដែល ច្បាប់ ហាម ឃាត់ ទៅ នោះ មាន ដូច ជា ទី 1 ការ ហាម ឃាត់ អំពី ការ និយាយ ឬ ធ្វើ អាក្រក់ ពេល ធ្វើ ទស្សនៈ កិច្ច ភ្នូ បាន ន័យ ថា មិន ឲ្យ យើង និយាយ អាក្រក់ ឬ ក៏ ធ្វើ អ្វី មួយ ដែល អាក្រក់ ដូច ជា ទៅ យំ បោក ខ្លួន បោក ប្រាណ ទួញ សោក នៅ កន្លែង ហ្នឹង គឺ ត្រូវ បាន ច្បាប់ ហាម ឃាត់ យើង បាន ឃើញ រួច មក ហើយ នៅ ភស្តុតាង ដែល ជា ប្រសាស របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាំ ដែល មាន សេចក្តី ថា ចូល ពួក អ្នក កុំ និយាយ អាក្រក់ ចូល ពួក អ្នក កុំ និយាយ អាក្រក់ ការ និយាយ អាក្រក់ ចង់ បាន ន័យ ថា រាល់ ប្រការ អាក្រក់ ទាំង អស់ ដែល គេ ហាម ឃាត់ ក្នុង ច្បាប់ អញ្ចឹង រាល់ ប្រការ ដែល គេ ហាម ឃាត់ នៅ ក្នុង ច្បាប់ ត្រូវ បាន ចាត់ ទុក ថា ជា ប្រការ អាក្រក់ ត្រូវ បាន ចាត់ ទុក ថា ជា ប្រការ អាក្រក់ ហើយ ប្រការ ដែល ត្រូវ គេ ហាម ឃាត់ ដំបូង គេ នោះ គឺ ប្រការ ឈិរិច អញ្ចឹង ហាម ឃាត់ ដំបូង គេ គឺ ប្រការ ឈិរិច ដូច ជា ការ បួង សួង សុំ អំពី អ្នក ស្លាប់ នៅ ក្នុង ភ្នូ បាន ហើយ យើង ទៅ ទស្សនៈ កិច្ច ភ្នូ ប៉ុន្តែ យើង ទៅ សុំ អំពី អ្នក ស្លាប់ នោះ ឲ្យ អ្នក ដែល បាន ស្លាប់ ទៅ ហើយ នោះ មក ជួយ ដោះ ទុក ឬ ក៏ ជួយ ឲ្យ យើង មាន លាភ សក្ការៈ ផ្សេងៗ នេះ គឺ ជា ប្រការ នេះ គឺ ជា ប្រការ ឈិរិច ដែល ការ នេះ គឺ មាន ន័យ ថា គឺ យើង សុំ ផ្សេង អំពី អល់ឡោះ ដូច ជា ការ សុំ ជំនួយ ការ សុំ ឲ្យ មាន សុខភាព ល្អ លក្ខ និង លក្ខ ដែល ប្រការ នេះ គឺ សុទ្ធ តែ ជា ប្រការ ឈិរិច ដែល មាន ហាឌីស អំពី នប៊ី សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាំ ជា ច្រើន បាន បញ្ជាក់ អំពី ការ ហាម ឃាត់ អំពី ប្រការ ទាំង នេះ ហើយ នឹង ការ ដាក់ បណ្ដាសា លើ អ្នក ដែល ប្រព្រឹត្ត នៅ ប្រការ ទាំង នេះ បាន ន័យ ថា មាន ហាឌីស ជា ច្រើន ដែល នប៊ី បាន ហាម មិន ឲ្យ ធ្វើ បែប នេះ ហើយ នឹង បាន ដាក់ លក្ខណត្ត ដាក់ បណ្ដាសា ចំពោះ អ្នក ដែល បាន ធ្វើ បែប នេះ បាន ន័យ ថា អ្នក ដែល ទៅ សុំ ការ បួង សួង ឬ ក៏ ធ្វើ ឈិរិច ជាមួយ នឹង អល់ឡោះ នៅ កន្លែង ភ្នូ ហ្នឹង គឺ ត្រូវ បណ្ដាសា របស់ អល់ឡោះ និង រ៉ាសូល របស់ ទ្រង់ ក្នុង ហាឌីស មួយ ដែល ជា រិវាយាត របស់ អ៊ីម៉ាម មូស្លីម អំពី យុនដុប បិន អាប់ឌុលឡោះ បាន បញ្ជាក់ ថា អន្នហ៊ កាល សមិអ្ទុ រ៉ាស៊ូលឡោះ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាំ កាប់ឡា អាន យាមូត បិ ខំសិន យាកូលូ
ألا إن من كان قبلكم كانوا يتخذون قبور أنبيائهم وصالحيهم مساجد ألا فلا تتخذوا القبور مساجد إني أنهاكم عن ذلك. صحيح مسلم. من ថាខ្ញុំបានឮរ៉ាស៊ូលឡោះសល្លឡោះអាលៃហ៊ីសឡាមមានប្រសាសន៍ថាមានប្រសាសន៍មុនពេលគាត់បានលាចាកលោកនេះប្រហែល5ថ្ងៃថាមិនមែនជាការពិតទេឬដែលក្រុមពួកអ្នកមិនមែនជាការពិតទេឬដែលក្រុមអ្នកជំនាន់មុនបានយកភ្នូររបស់បណ្ដាណាប៊ីណាប៊ីរបស់ពួកគេនិងអ្នកធ្វើល្អដូចជាវីរៈជនវីរៈបុរសជាដើមធ្វើជាទីសក្ការៈហេតុដូច្នេះចូលពួកអ្នកកុំយកភ្នូរធ្វើជាទីសក្ការៈឲ្យសោះជាការពិតណាស់ខ្ញុំសូមហាមពួកអ្នកទាំងអស់គ្នាអំពីរឿងនេះរីវ៉ាយ៉ាត់អ៊ីម៉ាំមូស្លីមចឹងហាឌីសនេះគឺច្បាស់តែម្ដងណាប៊ីបានលើកឡើងថាអ្នកជំនាន់មុនគឺពួកយេហ៊ូឌីនិងពួកណាស្រ៉ានីពួកគេឲ្យតែមានណាប៊ីណាម្នាក់ឬក៏បុគ្គលដែលល្អណាម្នាក់បានស្រាប់ទៅពួកគេតែងតែយកកន្លែងហ្នឹងធ្វើជាកន្លែងគោរពសក្ការៈដូចជាទៅធ្វើម្សិតនៅលើហ្នឹងឬក៏ទៅគោរពសក្ការៈអល់ឡោះនៅកន្លែងហ្នឹងចឹងណាប៊ីបានហាមគាត់ថាចូលពួកអ្នកកុំធ្វើអញ្ចឹងគឺកុំយកគោរពធ្វើជាកន្លែងសម្បែងយ៉ាងធ្វើជាកន្លែងធ្វើអ៊ីបាដាតពិតប្រាកដណាស់លោកបានហាមឃាត់អំពីរឿងនេះការសុំទូអអំពីអ្នកដែលបានស្រាប់ទៅហើយនិងសុំឲ្យពួកគេជួយបំពេញតម្រូវការផ្សេងផ្សេងនិងការបង្វែរការគោរពសក្ការៈទៅចំពោះអ្នកផ្សេងក្រៅពីអល់ឡោះគឺជាប្រការជ្រិកធំដូចយើងដឹងទាំងអស់គ្នាហើយថាជ្រិកធំនាំឲ្យយើងចេញអំពីរង្វង់នៃសាសនាអ៊ីស្លាមអាចចំណាយការធ្វើសមាធិនៅទីកុបូរឬមួយការចង់ឲ្យគេទទួលយកការសុំទូអានៅទីនោះឬមួយការសាឡាតនៅក្នុងម៉ាស្យិតដែលមានកុបូរនៅក្នុងនោះគឺជាប្រការបង្កើតថ្មីដែលយើងហៅថាជាប្រការបិទអះដែលគេស្អប់ពើបានន័យថាយើងមិនត្រូវធ្វើយ៉ាងដូច្នោះនោះទេមិនត្រូវទៅធ្វើអ៊ីបាដាតឬប្រការល្អណាមួយដើម្បីជាការគោរពសក្ការៈទៅចំពោះអល់ឡោះនៅកន្លែងភ្នូឬក៏នៅកន្លែងបញ្ចុះសពនោះទេមានសេចក្តីរាយការណ៍មួយដែលបានកត់ត្រានៅក្នុងគីតាបអាល់បូខារីនិងអ៊ីម៉ាមមូស្លីមអំពីអៃសាបានបញ្ជាក់ថាអានហូសលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំកាលហ្វីម៉ារ៉ាឌីលឡាឌីលំយកុំមិនហ៊ូលាអានឡោហ៊ូលយ៉ាហ៊ូដវ៉ាន់ណាសារ៉ាអ៊ីតតាខាឌូកូប៊ូរអានប៊ីយ៉ាអ៊ីហ៊ីមម៉ាសាជីតសៃប៊ូខារីវ៉ាមូស្លីមមានន័យថារ៉ាស៊ូលឡោះសលឡាហ៊ូអាឡៃហ៊ីសាឡាំបានមានប្រសាសន៍ថាបានមានប្រសាសន៍នៅពេលដែលគាត់មានជំងឺដែលមិនអាចងើបបានថាបានន័យថាគឺនៅជំងឺដែលជាជីវិតចុងក្រោយរបស់គាត់អល់ឡោះបានដាក់បណ្ដាសាលើពួកយ៉ាហ៊ូឌីនិងពួកណាស្រ៉ានីពួកគេបានយកភ្នូររបស់បណ្ដាណាប៊ីរបស់ពួកគេធ្វើជាទីកន្លែងសក្ការៈបានន័យធ្វើជាទីកន្លែងគោរពសក្ការៈឬក៏ធ្វើជាម៉ាស្យិតអញ្ចឹងហាឌីសដែលយើងបានលើកឡើងអំបញ្ញមិញនេះគឺបញ្ជាក់ថាការដែលយកកុបូរធ្វើជាកន្លែងគោរពសក្ការៈគឺជាប្រការដែលគេហាមឃាត់គឺជាប្រការដែលជ្រិកធំអញ្ចឹងនៅពេលដែលយើងទៅទស្សនកិច្ចភ្នូយើងត្រូវជៀសវាងរាល់ប្រការដែលជាទុសាធំជាពិសេសគឺប្រការគឺប្រការជ្រិកជាពិសេសគឺប្រការជ្រិកពិតប្រាកដណាស់គឺការធ្វើជ្រិកនេះគឺនឹងនាំឲ្យយើងក្លាយទៅជាអ្នកដែលចេញពីរង្វង់នៃសាសនាអ៊ីស្លាមហើយនឹងបានចូលឋាននរកជាអមតៈ